네, 하나님 말씀 보겠습니다. 요한복음 17장입니다. សូមមើលព្រះបន្ទូលព្រះអង្គជាមួយនឹងគ្នានៅក្នុងព្រះគម្ពីរយូហានចំពុក17 11절 한 절 말씀. ខ11តែមួយខទេ 네, 같이 한 목소리로 យើងអាចជាសំឡេង 읽겠습니다. តែមួយ 시작. អ្នកទាំងនេះនៅក្នុងលោកីតែទូលបង្គំមិននៅក្នុងលោកីទៀតទេទូលបង្គំនឹងទៅឯទ្រង់អោព្រះវេដាដ៏បរិសុទ្ធអើយឯពួកអ្នកដែលទ្រង់បានប្រទានមកទូលបង្គំនោះសូមទ្រង់រក្សាគេដោយព្រះនាមទ្រង់ផងដើម្បីឲ្យគេបានរួបរวมតែមួយដូចជាយើងដែរអាមែន 아멘. 네, 오늘의 제목은 성삼위 하나님을 누리는 기도입니다. ចំណងជើងព្រះបន្ទូលថ្ងៃនេះគឺការអធិដ្ឋានដោយអំណរទៅកាន់ព្រះត្រៃឯក 우리가 기도 제목이 많지만 진짜 기도해야 될 본질이 있어요. ក៏ប៉ុន្តែសំណុំពរអធិដ្ឋានរបស់យើងគឺមានច្រើនប៉ុន្តែការដែលយើងត្រូវអធិដ្ឋានដល់ពិតប្រាកដគឺយើងត្រូវដឹងឲ្យច្បាស់ចំណុចមួយ 여러분이 이 본질을 누릴 수 있다면 절대 주권이 믿어집니다. បើសិនជាយើងមានអំណរចំពោះគោលគ្រឹះដើមនៃការអធិដ្ឋានដល់ពិតប្រាកដយើងប្រកាសជាមានអំណរចំពោះផែនការដែលនឹងត្រូវកើតឡើងរបស់ព្រះនោះឯង 그리스도와의 깊은 교제를 할 수 있습니다. គឺយើងអាចសន្ទនាកាន់តែច្បាស់និងកាន់តែជ្រៅជាមួយនឹងព្រះគ្រីស្ទ 성삼위 하나님. នោះគឺជាព្រះត្រៃឯកនោះឯង 그 하나님을 누리는 기도입니다. នោះគឺជាការអធិដ្ឋានដែលយើងមានអំណរចំពោះព្រះត្រៃឯកនោះឯង 그 기도를 여러분이 내용을 알고 하셔야 돼요. ប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវស្គាល់ច្បាស់អំពីអត្ថន័យចំពោះចំណុចមួយនឹងឲ្យតាមចាំអធិដ្ឋាន 그 전으로 다시 제목으로 가주세요. 네, 성삼위 하나님을 누리는 기도. ការអធិដ្ឋានដោយអំណរទៅកាន់ព្រះត្រៃឯក 그러면서 하나님 우리에게 주신 보좌의 축복이 있습니다. គឺមានព្រះពរនៃរាជបល្ល័ង្ករបស់ព្រះដែលព្រះអង្គផ្ដល់មកកាន់យើង 그 축복을 누리는 기도. នោះគឺយើងអធិដ្ឋានដោយមានអំណរចំពោះព្រះពរដែលព្រះអង្គផ្ដល់ឲ្យ 그게 이제 다음 시간에 나눌 메시지입니다. នោះគឺជាព្រះបន្ទូលដែលនឹងត្រូវអធិប្បាយនៅពេលអត្តសប្តាហ៍ក្រោយ 그래서 과거, 현재, 미래를 살리는 시대 살리는 기도. ការអធិដ្ឋានដែលសង្គ្រោះអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលព្រមទាំងចំនួនដែលយើងរស់នៅ 이 세 가지 기도를 여러분 삶에서 매일 항상 누릴 수 있어야 돼요. អញ្ចឹងការអធិដ្ឋាន3ចំណុចនេះត្រូវឲ្យកើតមាននៅក្នុងជីវិតប្រចាំថ្ងៃរបស់បងប្អូនរស់នៅនោះឯង 우리는 불교에서처럼 하나님 나한테 건강 주세요. 내 하는 일 잘 되게 해주세요. 그런 기도를 하는 사람들이 아닙니다. មិនមែនជាការបួងសួងដូចជាខាងព្រះពុទ្ធសាសនាដែលយើងតែបួងសួងថាសូមឲ្យខ្ញុំមានសុខភាពល្អសូមជួយរាល់ទាំងគ្រប់កិច្ចការងារដែលខ្ញុំធ្វើប្រចាំថ្ងៃមិនមែនអញ្ចឹងទេ 그리스도를 받을 때 다 받았거든요 이미. គឺពេលដែលយើងទទួលបានព្រះគ្រីស្ទគឺមានន័យថាយើងទទួលបានអ្វីទាំងអស់ 더 받을 게 없는데 그러면 우리가 무슨 기도를 해야 되는가? ដោយសារតែយើងទទួលបានទាំងអស់ហើយគ្មានអ្វីដែលយើងត្រូវតែសុំស្នើសុំពីព្រះអង្គទៀតទេអញ្ចឹងតើអ្វីដែលយើងត្រូវអធិដ្ឋានពិតប្រាកដនោះហើយ 하나님이 날아가는 새를 하나님이 먹이신다 했습니다. សូម្បីតែបាក់សីហោះហើរនៅលើមេឃក៏ព្រះអង្គចិញ្ចឹមបីបាច់បាក់សីនោះដែរ 저 들판에 있는 풀도 하나님이 입히신다 했습니다. សូម្បីតែស្មៅដែលដុះនៅដុះឡើងលូតលាស់ហ្នឹងក៏ព្រះអង្គជាអ្នកផ្ដល់ជីវិតឲ្យស្មៅនឹងដែរ 하나님이 하나님의 자녀를 책임지신다. ចុះទម្រាំកូនរបស់ផងព្រះអង្គក៏ជាទទួលខុសត្រូវជីវិតរបស់គេនោះ 우리의 가정, 우리의 하는 일 다 책임지신다. គ្រួសាររបស់យើងកិច្ចការងារដែលយើងធ្វើគឺព្រះអង្គទទួលខុសត្រូវទាំងអស់ 그래서 우리가 집중할 기도 제목은 따로 있어요. អញ្ចឹងមានថាការអធិដ្ឋានដែលយើងត្រូវផ្ដោតប្រកបគឺមានផ្សេង 하나님이 주신 그 복음의 본질. គឺឫសគល់ដើមនៃដំណឹងល្អ 그 본질 중에 본질은 하나님 그분입니다. ក្នុងចំណោមឫសគល់ដើមនៃដំណឹងល្អគឺព្រះនោះឯង 그분을 누리는 기도를 시작해라. អញ្ចឹងចូលឲ្យយើងចាប់ផ្ដើមមានអំណរចំពោះការអធិដ្ឋានទៅកាន់ព្រះនោះឯង 성삼위 하나님은 어떻게 지금 존재하실까? អញ្ចឹងតើព្រះត្រៃឯកព្រះអង្គកំពុងតែមានគេហៅថាព្រះអង្គគឺជាព្រះដូចម្ដេច 성부 하나님, 성자 하나님, 성령 គឺ 하나님입니다. បែងចែកជា3ព្រះវរបិតាព្រះរាជបុត្រនិងព្រះវិញ្ញាណបរិសុទ្ធ 영어로 돼 있어서 미안합니다. 우리는 멀티 에트닉, 다민족 세계복음화하는 교회이기 때문에 그래요. ដោយសារយើងជាជនជាតិបរទេសដូច្នេះយើងប្រើជាគឺខ្ញុំសូមទោសចំពោះការដែលប្រើជាភាសាអង់គ្លេស 성부 하나님
성자 하나님, 성령 하나님이 하나입니다. 하나. គឺមានថាព្រះវរបិតាព្រះរាជបុត្រនិងព្រះវិញ្ញាណបរិសុទ្ធគឺព្រះអង្គគឺជាព្រះតែមួយទេ 세 분이 아니고 한 분이에요. មិនមែនព្រះ3អង្គនោះទេគឺជាព្រះតែមួយ 우리는 유일한 완전한 하나님을 믿습니다. គឺយើងជឿលើព្រះតែមួយគត់ហើយក៏ជាព្រះដ៏ល្អឥតខ្ចោះ 그러나 성부 하나님은 성자 하나님이 아니에요. ប៉ុន្តែព្រះវរបិតាមិនមែនជាព្រះរាជបុត្រាទេ 성자 하나님은 성령이 아니십니다. ហើយព្រះរាជបុត្រាក៏មិនមែនជាព្រះវិញ្ញាណបរិសុទ្ធដែរ 성령도 성부 하나님이 아니라니까. ហើយព្រះវិញ្ញាណបរិសុទ្ធក៏មិនមែនជាព្រះវរបិតាដែរ 그러면 각각의 그 영어로는 person이라고 합니다. 각 위가 있는데 다르지만 한 분이다 이 말이에요. ចង់និយាយថាតួនាទីគឺផ្សេងគ្នាប៉ុន្តែព្រះអង្គគឺជាព្រះតែមួយចឹង 그리고 그래서 삼위 하나님이십니다. 하나님이시다. អញ្ចឹងហើយបានយើងហៅព្រះអង្គថាជាព្រះត្រៃឯក 그러나 그분이 일체 한 분이시다 이 말이에요. ហើយព្រះអង្គព្រះជាព្រះត្រៃឯកប៉ុន្តែព្រះអង្គជាព្រះ3រួមមួយចឹងមានអញ្ចឹង 여러분 혹시 이게 이해가 갑니까? បងប្អូនយល់អំពីចំណុចមួយហ្នឹងទេ 어때요? យល់ចំពោះចំណុចមួយហ្នឹងទេ 저는 이해가 안 가요. ខ្ញុំអត់ទាន់យល់ទេ 세상의 어떤 그 논리적인 사고로는 이해가 안 가는 그림입니다. គឺមិនថានេះគឺជារូបភាពទោះបីជាគេហៅថាខាងទ្រឹស្ដីអ្វីមួយក៏មិនអាចយល់អំពីចំណុចរូបភាពមួយនេះបានដែរ 그러나 성경을 보니까 하나님이 이렇게 존재하시는 거예요. ប៉ុន្តែព្រះគម្ពីរបានចែងថាព្រះជាម្ចាស់ព្រះអង្គបានលេចព្រះអង្គផ្ទាល់មកដោយរបៀបបែបដូចនេះ 그러니까 인간 머리는 이해가 안 되는 អ 거죠. ញ្ចឹងដោយផ្នែកគំនិតនិងការគិតរបស់មនុស្សមិនអាចយល់អំពីចំណុចមួយនេះឡើយ 우리가 인간으로서 하나님을 얼만큼 이해하겠습니까? អញ្ចឹងក្នុងនាមយើងជាមនុស្សតើយើងអាចយល់អំពីព្រះអង្គបានចំណុចណា 하나님이 이렇게 존재하신다. ដោយសារតែព្រះអង្គលេចមកបែបដូចនេះ 그렇게 존재하신 이유가 또 있어요. ប៉ុន្តែមានហេតុផលដែលព្រះអង្គលេចព្រះអង្គទ្រង់ផ្ទាល់មកបែបដូចនេះ 하나님이 하실 일을 위해서 គឺដើម្បីបំពេញកិច្ចការងាររបស់ព្រះអង្គ 성삼위 하나님은 넘어가도 됩니다. 창조주이신 하나님이십니다. ហើយព្រះដ៏ត្រៃឯកព្រះអង្គគឺជាព្រះដែលបង្កបង្កើត 창세기 우리 성경을 딱 펴면 첫 번째 구절이 나오죠. 태초에 하나님이 천지를 창조하셨다. នៅពេលដែលយើងបើកគម្ពីរនៅទំព័រដំបូងនៅក្នុងព្រះគម្ពីរលោកុបាតចំពុក1ខ1គឺមានថាព្រះអង្គបានបង្កើតផ្ទៃមេឃនិងផែនដី 하늘과 땅을 창조했단 말은 온 세상을 다 창조했다 이 ការ 말이에요. បង្កើតផ្ទៃមេឃនិងផែនដីគឺចង់សំដៅលើការដែលព្រះអង្គបង្កើតពិភពលោកទាំងមូលនេះតែម្ដង 그러면서 요한복음에 가보면 말씀이 태초에 말씀이 계셨다 그랬습니다. នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក1ខ1ដល់ខ3គឺបានចែងថាការដើមដំបូងឡើយមានព្រះបន្ទូល 태초에 말씀이 계시니라. គឺមានថាការដើមដំបូងមានព្រះបន្ទូល 그 말씀이 하나님과 함께 계셨다 했습니다. ព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះ 그러면서 뭐라고 얘기했냐면 갑자기 꺼졌네요. 그러면서 뭐라고 했냐면 그 말씀이 곧 하나님이시다 했습니다. ហើយបានចែងថាព្រះបន្ទូលនោះគឺជាព្រះនោះឯង 저기 리모컨으로 채널을 해주시면 돼요. 저거를 뽑았다가 아까 전에 건드려서 뽑았다가 다시 됐어요? 네. 한 칸 위로 올라가 주시고. 예, 오늘 처음 해봐서 좀 그렇습니다. 그래서 요한복음 1장 3절에 보면 만물이 그 말씀 그로 인해서 지어졌고 만들어졌고 그가 없이는 하나도 만들어진 게 하나도 없다 그랬습니다. អញ្ចឹងនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក1ខ3ព្រះអង្គបានចែងថាគ្រប់
របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប្រមាណនោះគ្មានអ្វីណាមួយដែលកើតមកក្រៅពីទ្រង់ឡើយ 그러면서 14절 요한복음 1장 14절에 보면 말씀이신 그분이 육신을 입고 이 땅에 오셨다 했습니다. នៅក្នុងខ14គឺបានបង្ហាញថាព្រះដែលជាព្រះបន្ទូលនោះព្រះអង្គត្រឡប់ជាសាច់ឈាម 만물이 그분을 통해서 만들어졌는데 그분이 육신을 가지고 왔는데 독생자의 영광의 분이다 했습니다. ហើយចូលថាព្រះដែលបង្កើតអ្វីៗទាំងអស់ព្រះអង្គបានយករូបរាងមកជាមនុស្សហើយដែលគឺជាសេរីល្អនៃព្រះរាជបុត្រាតែមួយនោះ 그분이 누구시죠? តែព្រះអង្គគឺជានរណា 예수님이십니다. គឺជាព្រះយេស៊ូវ 성자 예수님 គ 맞죠? ឺជាព្រះរាជបុត្រា 그러면 여러분 태초에 하나님이 천지를 창조하셨는데 그 하나님은 성삼위 하나님입니다. 성삼위. អញ្ចឹងព្រះដែលបង្កបង្កើតតែមេឃនិងផែនដីព្រះអង្គគឺជាព្រះត្រៃឯកនោះឯង 성부 하나님이 세상을 만드신 게 아니고 혼자서 성삼위 하나님 한 분이신 그 하나님이 온 세상을 만드신 거예요. គឺមានថាព្រះអង្គជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីនោះគឺជាព្រះវរបិតានោះឯង 그래서 그리스도는 창조주이십니다. អញ្ចឹងព្រះគ្រីស្ទព្រះអង្គជាព្រះដែលបង្កបង្កើតអ្វីៗទាំងអស់ 창세기 1장 26절에 보면 하나님께서 인간을 창조하시는데 우리의 형상으로 만들자 했습니다. នៅក្នុងព្រះកាពីលោកក្បាច់ចំពុក1ខ26គឺមានថាព្រះអង្គបានបង្កើតមនុស្សឡើងហើយក៏បង្កើតមនុស្សឲ្យមានសភាពដូចជារូបអង្គទ្រង់នោះឯង 성삼위 하나님을 얘기하는 거죠. នោះគឺជាព្រះបន្ទូលដែលព្រះដ៏ត្រៃឯកព្រះអង្គបានមានព្រះបន្ទូល 그 성삼위 하나님의 형상을 우리가 받았어요. គឺមានថាសភាពដូចជារូបគឺមានថាសភាពដូចជារូបព្រះដ៏ត្រៃឯកនោះគឺយើងទទួលបាននោះឯង 그건 엄청난 힘입니다. នោះគឺចង់ 엄청난. មានសម្ដៅទៅលើអំណាចដ៏ធំមែនទែន 그 어떤 피조물 creatures 어떤 피조물에도 없는 하나님의 형상이 인간에게 딱 들어와 있는 គឺ 거예요. មានន័យថាក្នុងចំណោមការបង្កើតទាំងអស់គ្មានអ្វីដែលដូចមនុស្សនោះឡើយដែលទទួលបានសភាពដូចជារូបអង្គទ្រង់នោះ 그래서 인간이라는 건 엄청난 존재예요. អញ្ចឹងមានថាពាក្យថាមនុស្សនោះគឺជាមនុស្សដែលមានតម្លៃអស្ចារ្យមែនទែន 불신자들은 잠재력이 있다 이렇게 얘기하죠. បើគឺអ្នកដែលមិនជឿព្រះគេជឿលើគេហៅថាអំណាចអ្វីមួយ 근데 그거는 이걸 몰라서 하는 얘기예요. ប៉ុន្តែដោយសារពួកគេអត់ស្គាល់អំពីចំណុចមួយនេះទៅពួកគេនិយាយបែបនេះនោះ 우리는 하나님의 형상입니다. ប៉ុន្តែយើងគឺមានសភាពដូចជារូបអង្គទ្រង់ 온 우주를 움직일 수 있는 힘이 있어요. យើងមានអំណាចអាចនឹងកម្រើកអ្វីៗទាំងអស់បាន 얼마나 큰 힘이냐면 온 세상을 다스리고 정복하는 힘이다. តើជាកម្លាំងដ៏អស្ចារ្យប៉ុណ្ណាគឺជាកម្លាំងដែលព្រះអង្គផ្ដល់មកក្នុងការដែលគ្រប់គ្រងនិងប្រើប្រាស់អ្វីទាំងអស់នៅលើផែនដី 근데 이 어마어마한 거를 아담 하와가 잃어버렸잖아요. ប៉ុន្តែអំណាចដ៏ធំបំផុតគឺធ្វើឲ្យអាដាមហើយនិងអេវ៉ាបានបាត់បង់អំណាចមួយនោះ 이걸 우리가 다시 찾은 겁니다. 예수 믿고. ប៉ុន្តែយើងទទួលជឿលើព្រះយេស៊ូវយើងស្ដារឡើងវិញរាល់សភាពដោយរូបអង្គទ្រង់នោះ 그 성삼위 하나님의 형상을 우리에게 주셨다. គឺព្រះដ៏ត្រៃឯកព្រះអង្គផ្ដល់សភាពដូចជារូបអង្គទ្រង់មកកាន់យើង 지금 성삼위 하나님이 누구시며 뭐 하시는지를 지금 말씀을 통해서 확인하는 겁니다. តាមរយៈព្រះបន្ទូលនៅក្នុងថ្ងៃនេះគឺចង់ឲ្យបងប្អូនទាំងអស់គ្នាបញ្ជាក់ថាព្រះដ៏ត្រៃឯកព្រះអង្គគឺជាព្រះដូចម្ដេច 그리고 성삼위 하나님은 구원을 하시는 하나님이세요. ចឹង 구원. ព្រះដ៏ត្រៃឯកគឺជាព្រះដែលផ្ដល់ការសង្គ្រោះមកកាន់យើង 에베소서 1장 3절에서 6절에 보면 그리스도 안에서 우리를 선택하셨다 했습니다. គឺនៅក្នុងព្រះគម្ពីរអេផេសូសចំពុក1ខ3ដល់ខ6នៅក្នុងព្រះគ្រីស្ទក៏យើងជារាជដែលព្រះអង្គជ្រើសរើស 성부 하나님께서 우리의 구원을 계획하셨다. គឺមានថាព្រះវេដាព្រះអង្គបានបង្កើតរាល់ទាំងផែនការក្នុងការដែលផ្ដល់ការសង្គ្រោះមកកាន់យើង 언제 계획했죠? ផែនការពីតាំងពីពេលណា 뭐 한 200년 전에 ហើយពី2000ឆ្នាំមុន 세상이 만들어지기 전에 했습니다. ផែនការនឹងគឺមានតាំងពីមុនកំណើតផែនដីមកម្លេះ 하나님이 하늘과 땅을 창조하기 전에 여러분을 알았다는 말이에요. គឺមានន័យថាមុននឹងព្រះអង្គបង្កើតផ្ទៃមេឃនិងផែនដីគឺព្រះអង្គស្គាល់យើងជាមុនរួចហើយ 그리고 딱 거의 한 2000년 전쯤에 그리스도께서 이 땅에 오셔서
완성을 하셨습니다. 완성. អញ្ចឹងពី2000ឆ្នាំមុនហ្នឹងគឺព្រះអង្គបានយាងព្រះគ្រីស្ទព្រះអង្គយាងមកផែនដីឲ្យបំពេញរាល់ទាំងសេចក្តីសន្យាហ្នឹង 구원의 길을 완성하셨다. គឺមានថាព្រះអង្គបានបំពេញសេចក្តីសន្យាចំពោះការសង្គ្រោះ 예수님께서 요한복음 19장 30절에 죽으시면서 다 이루었다 하셨잖아요. នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក19ខ30គឺមានថាព្រះយេស៊ូវព្រះអង្គសគត់ដល់លោកកម្មព្រះអង្គមានព្រះបន្ទូលថាអ្វីទាំងអស់គឺបានបញ្ចប់រួចហើយ 하나님이 창세전에 준비하신 구원의 계획을 2000년 전에 예수님께서 십자가에서 완성하신 겁니다. ការសង្គ្រោះដែលព្រះអង្គបានមានផែនការតាំងពីមុនកំណើតនៅផែនដីគឺព្រះអង្គបានសគត់ដល់លោកព្រះអង្គបានបំពេញរាល់ទាំងសេចក្តីសន្យាចំពោះការសង្គ្រោះនោះ 근데 거기서 끝난 게 아니에요. ប៉ុន្តែមិនមែនបញ្ចប់ត្រឹមការដែលព្រះអង្គសគត់ដល់លោកកម្ម 성령께서 이제는 한 명 한 명에게 찾아오시는 거예요. ឥឡូវនេះព្រះវិញ្ញាណបរិសុទ្ធកំពុងតែស្វែងរកយើងម្នាក់ៗដែលជាកូនព្រះអង្គនោះឯង 500년 전에 태어난 사람 있잖아요. មានមនុស្សកើតតាំងពី500ឆ្នាំមុន 2000년도에 태어난 사람도 있잖아요. ហើយក៏មានមនុស្សដែលកើតតាំងពី2000ឆ្នាំមុន 한국에 사는 사람도 있고 캄보디아에 사는 사람도 있잖아요. ក៏មានមនុស្សដែលកើតនៅក្នុងប្រទេសកូរ៉េក៏ដូចជាមានមនុស្សដែលកើតនៅក្នុងប្រទេសខ្មែរ 어디든지 하나님이 찾아가시는 겁니다. គឺមានថានៅទីណាក៏ដោយគឺព្រះស្វែងរកម្នាក់ហ្នឹង 성령 하나님이. គឺជាព្រះវិញ្ញាណបរិសុទ្ធ 그래서 사도행전 2장 38절에 보면 중요한 단어가 나옵니다. នៅក្នុងព្រះគម្ពីរកិច្ចការចំពុក2ខ38គឺមានព្រះបន្ទូលដ៏សំខាន់មួយនៅក្នុងចំណុចមួយនេះ 우리에게 성령을 선물로 주셨다 했어요. គឺមានថាព្រះអង្គបានប្រទានព្រះវិញ្ញាណបរិសុទ្ធជាកាដូមកកាន់យើង 성령이 선물로 주셨다는 거예요. 성령을. គឺមានថាប្រទានព្រះវិញ្ញាណបរិសុទ្ធជាកាដូមកកាន់យើងហើយ 그러니까 우리는 성령을 선물로 받은 분들입니다. 여기 앉아 있는 អ 분. ញ្ចឹងយើងទាំងអស់គ្នាគឺជាអ្នកដែលទទួលបានកាដូនៃព្រះវិញ្ញាណបរិសុទ្ធនៅក្នុងជីវិតរបស់យើង 그래서 우리 자신은 하나님의 성전이 된 거죠. អញ្ចឹងត្រូវចាំថាយើងម្នាក់ៗគឺជាព្រះវិហាររបស់ព្រះអង្គ 이걸 우리가 매일 들으니까 아무 느낌이 없잖아요. ជាការពិតយើងស្ដាប់ពាក្យនឹងព្រះបន្ទូលជារៀងរាល់ថ្ងៃអញ្ចឹងយើងអត់ទទួលបានអារម្មណ៍អ្វីប្លែក 근데 이건 진짜 어마어마한 거예요. ប៉ុន្តែត្រូវចាំថានេះគឺជាចំណុចដែលមានតម្លៃបំផុតនៅក្នុងជីវិតរបស់យើង 만약에 하나님이 나를 선택하지 않았다면 ឧទាហរណ៍បើសិនជាព្រះមិនបានជ្រើសរើសខ្ញុំ 만약에 하나님이 우리의 구원을 이루기 위해서 예수님을 보내지 않았다면 បើសិនជាព្រះអង្គមិនបានប្រទានព្រះយេស៊ូវក្នុងការដែលផ្ដល់ការសង្គ្រោះមកកាន់យើង 만약에 성령께서 우리에게 찾아오지 않는다면 បើសិនជាព្រះវិញ្ញាណបរិសុទ្ធមិនបានមកស្វែងរកយើង 저주받은 인생 아닙니까? តែយើងមិនមែនជាជីវិតដែលទទួលបានបណ្ដាសាឬក៏យ៉ាងម៉េច 영원한 지옥에서 멸망당할 인생이잖아요. គឺជាជីវិតដែលត្រូវតែធ្លាក់ទៅក្នុងស្ថាននរកដ៏អកល 근데 사랑의 하나님께서 우리를 선택하셨고 ប៉ុន្តែព្រះនៃសេចក្តីស្រឡាញ់ព្រះអង្គជ្រើសរើសយើងម្នាក់ៗ 그리스도께서 우리를 위해서 피를 흘리셨고 ហើយព្រះគ្រីស្ទព្រះអង្គបង្ហូរលហិតព្រះអង្គចំពោះយើងម្នាក់ៗ 오늘 2000년대에 사는 나를 성령께서 찾아오신 거예요. នៅក្នុងថ្ងៃនេះនៅក្នុងឆ្នាំ2020ព្រះវិញ្ញាណបរិសុទ្ធព្រះអង្គយាងមកក្នុងការដែលស្វែងរកយើង 하나님이 나를 성전으로 만드신 거예요. ហើយក៏បង្កើតយកឲ្យខ្លាចជាព្រះវិហាររបស់ព្រះអង្គ 그 은혜를 주신 성삼위 하나님. ព្រះដ៏ត្រៃឯកដែលផ្ដល់ព្រះគុណនេះមកកាន់យើង 구원은 성삼위 하나님의 작품입니다. 작품. ការសង្គ្រោះគឺជាសមិទ្ធផលរបស់ព្រះត្រៃឯក 구원받은 나도 하나님의 작품이에요. យើងដែលជាអ្នកទទួលបានការសង្គ្រោះក៏ជាសមិទ្ធផលរបស់ព្រះដែរ 자, 그래서 이 성삼위 하나님은 우리를 구원해 놓고 가만히 계시는 게 아닙니다. ត្រូវចាំថាព្រះដ៏ត្រៃឯកព្រះអង្គសង្គ្រោះយើងហើយមិនមែនទុកឲ្យយើងចោលនោះឡើយ 지금 역사하시는 하나님이십니다. ឥឡូវនេះព្រះអង្គកំពុងតែធ្វើការនោះឯង 지금 우리와 함께 하시는 ហើយព្រះអង្គកំពុងតែគង់នៅជាមួយនឹងយើង 지금도 성삼위 하나님이 우리를 위해서 일하시는 게 있어요. ហើយមានកិច្ចការងារដែលព្រះអង្គធ្វើការតាមរយៈជីវិតរបស់យើង 성부 하나님. ព្រះបិតា 사도행전 27장 23절에서 25절. ព្រះគម្ពីរកិច្ចការចំពុក27ខ23ដល់ខ25 성부 하나님이 말씀하시고 말씀대로 이루십니다. គឺព្រះបិតាព្រះអង្គបានមានព្រះបន្ទូលហើយអ្វីទាំងអស់នោះក៏កើតឡើងតាមដែលព្រះអង្គមានព្រះបន្ទូលនោះឯង 우리가 할 일은 하나님이 말씀대로 이루신다. 그걸 믿으면 돼요. យើងកិច្ចការងារដែលយើងត្រូវធ្វើយើងគ្រាន់តែជឿថាអ្វីទាំងអស់នឹងកើតឡើងតាមដែលព្រះអង្គមានព្រះបន្ទូល 주일날 뭐 하는 시간인 줄 아십니까? ថ្ងៃអាទិត្យគឺជាថ្ងៃអ្វីបងប្អូនទាំងអស់គ្នាដឹងអត់ 말씀을 통해서 하나님의
음성을 듣는 គឺជា 시간이다. ពេលវេលាដែលយើងស្ដាប់រាល់ទាំងសំឡេងរបស់ផងព្រះអង្គតាមរយៈព្រះបន្ទូល 여러분 한 번이라도 진짜 하나님의 말씀을 딱 한번 붙잡아 보세요. បងប្អូនទាំងអស់គ្នាទោះបីជាមួយដងក៏ដោយយើងប្រើតាមរយៈឱកាសមួយដងនឹងចាប់នឹងជឿលើព្រះបន្ទូលព្រះអង្គ 여러분이 영혼을 가진 분들이시기 때문에 이 예배에 앉아 있으면 여러분이 잠을 자든 딴 생각을 하든 영적인 축복이 옵니다. ត្រូវចាំថាយើងដែលជាអ្នកមកអង្គុយថ្វាយបង្គំនៅទីនេះទោះបីជាពេលខ្លះយើងងុយគេងពេលខ្លះយើងអស់កម្លាំងហើយយើងគេងលក់ពេលថ្វាយបង្គំក៏ដោយប៉ុន្តែព្រះពរនៃព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះអង្គនឹងផ្ដល់មកកាន់យើងនោះឯង 말씀을 들으면 힘도 나고 은혜도 받아요. ពេលដែលយើងស្ដាប់ព្រះបន្ទូលព្រះអង្គយើងទទួលបានកម្លាំងហើយទទួលបានព្រះគុណមកពីព្រះបន្ទូលនោះ 근데 여러분이 하나님의 말씀을 약속으로 붙잡지 않으면 하나님이 말씀 성취를 안 시켜주시는 거예요. ប៉ុន្តែអ្វីដែលសំខាន់បើសិនជាបងប្អូនមិនជឿលើព្រះបន្ទូលសន្យាព្រះអង្គមកដាក់នៅក្នុងជីវិតរបស់យើងទេអញ្ចឹងព្រះបន្ទូលនោះប្រកាសជាមិនបានបំពេញនៅក្នុងជីវិតរបស់យើង 그러니까 아무 생각 없이 메시지를 듣지 마시고 하나님이 나한테 주시는 약속이 뭔가 អញ្ចឹងគុំគ្រាន់តែអង្គុយដោយអត់គិតសញ្ជឹងគិតអំពីព្រះបន្ទូលព្រះអង្គយើង 그걸 꼭 យើងសញ្ជឹងគិតថាតើព្រះអង្គប្រទានព្រះបន្ទូលអ្វីមកកាន់ខ្ញុំនៅក្នុងថ្ងៃនេះ 그걸 한 번이라도 여러분 한번 붙잡아 보세요. ទោះបីតែម្ដងក៏ដោយបងប្អូនសូមជឿលើព្រះបន្ទូលសន្យាព្រះអង្គ 그게 하나님이 일하시는 방식입니다. នេះគឺជាវិធីសាស្ត្រដែលព្រះជាម្ចាស់ព្រះអង្គធ្វើការតាមរយៈព្រះបន្ទូលព្រះអង្គ 두 번째, 주님 성자 예수 그리스도께서 지금 무슨 일을 하시냐? ព្រះជាបុត្រាជាព្រះយេស៊ូវគ្រីស្ទព្រះអង្គកំពុងតែធ្វើកិច្ចការងារអ្វីរាល់ថ្ងៃ 우리는 저주받아야 되거든요. យើងគឺជាមនុស្សដែលត្រូវតែទទួលបានអំពើបាបនិងបណ្ដាសា 우리 다 죄인 아닙니까? តែយើងមិនមែនជាអ្នកដែលទៅទទួលបានបណ្ដាសាឬក៏ 매일 죄 짓잖아요. ពេលរាល់ថ្ងៃយើងប្រព្រឹត្តអំពើបាបរាល់ថ្ងៃ 사실은 저도 죄인이기 때문에 여기 올라오면 안 돼요. ក៏ប៉ុន្តែខ្ញុំក៏ជាមនុស្សដែលមានអំពើបាបដែរខ្ញុំក៏ប៉ុន្តែខ្ញុំមិនត្រូវចូលនៅទីកន្លែងនេះទេ 근데 하나님의 은혜로 그죠? 우리가 함께 하나님 말씀을 나누는 겁니다. ប៉ុន្តែដោយព្រះគុណព្រះអង្គគឺខ្ញុំអាចចូលនៅទីកន្លែងនេះហើយចែកចាយរាល់ទាំងព្រះបន្ទូលព្រះអង្គជាមួយនឹងខ្ញុំ 오늘도 나의 죄 때문에 저주를 받아야 되는데 그리스도의 피가 딱 해결해 버리는 거예요. ដោយសារតែអំពើបាបរបស់ខ្ញុំគឺខ្ញុំត្រូវតែទទួលបានបណ្ដាសាប៉ុន្តែដោយសារលោហិតនៃព្រះគ្រីស្ទគឺបានបញ្ចប់អ្វីៗទាំង 지금도 이 일이 일어나고 있습니다. 여러분 안에서. ហើយកិច្ចការងារមួយនេះ 맞죠? កំពុងតែកើតមាននៅក្នុងជីវិតរបស់យើង 사단이 우리를 운명 속에 가둬놨습니다. វិញ្ញាណអរិយសតាំងកំពុងតែចងជីវិតរបស់យើងនៅក្នុងព្រំលិខិតនិងព្រះវាសនា 근데 이제 빠져나왔잖아요. ប៉ុន្តែព្រះអង្គបានរំដោះយើងចេញពីចំណុចមួយនោះហើយ 운명에서 빠져나왔다니까요. គឺយើងបានចេញពីព្រំលិខិតនោះរួចហើយ 우리는 어디 가서 물어볼 필요가 없습니다. អញ្ចឹងយើងអត់ចាំបាច់ទៅទីកន្លែងណាក្នុងការដែលសួរសំណួរទៅកាន់នរណាម្នាក់នោះឡើយ 그러나 사단은 지금도 여러분을 속이려고 공격하잖아요. ប៉ុន្តែត្រូវចាំថាវិញ្ញាណអរិយសតាំងកំពុងតែលបួងមកកាន់បងប្អូនទាំងអស់គ្នា 그리스도께서 지금도 하신 일입니다, 이게. នេះគឺជាកិច្ចការងារដែលព្រះគ្រីស្ទព្រះអង្គកំពុងតែធ្វើ 참 왕이 되셔서 지금도 역사하는 사단을 박살내시는 일을 하고 있다. ព្រះអង្គជាព្រះដែលខ្លាចជាស្ដេចហើយកំពុងតែបំផ្លាញអំណាចវិញ្ញាណអរិយសតាំងនោះឯង 이게 아무것도 아닌 것 같죠, 여러분. បងប្អូនទាំងអស់គ្នាអត់ទទួលបានអារម្មណ៍អ្វីនៅពេលដែលស្ដាប់ចំពោះចំណុចមួយនេះ 만약에 여러분이 그리스도의 피 은혜를 못 받았다면 이 운명 속에서 지금도 살아야 돼요. បើសិនជាបងប្អូនទាំងអស់គ្នាអត់ទទួលបានព្រះគុណតាមរយៈលោហិតរបស់ព្រះគ្រីស្ទគឺបងប្អូនទាំងអស់គ្នាប្រកាសជាកំពុងតែរស់នៅក្នុងព្រំលិខិតនិងព្រះវាសនានោះឯង 그러면 뭐 내년에 검은 토끼에 이런 거 통역 안 되죠. 뭐 그런 거 있다는데 그러면 내년에는 나한테 무슨 일이 일어날까? 뭐 어디 가서 물어보고 이런 거 해야 돼요, 사실은. បើសិនជាយើងមិនបានទទួលបានព្រះគុណពីព្រះអង្គយើងប្រកាសជាសួរសំណួរថានៅក្នុងឆ្នាំក្រោយតើខ្ញុំត្រូវធ្វើដូចម្ដេច 여러분, 지금도 정치인들은 큰 결정을 할 때 물어보러 가야 됩니다. សូម្បីតារាជមន្ត្រីរាជការមុននឹងធ្វើកិច្ចការងារអ្វីមួយគេទៅសួរអំពីគេហៅថាប្រេងវាសនារបស់ពួកគេនោះឯង 지금도 큰 경제인들은 물어보러 가야 된다니까요. ជាពួកមន្ត្រីរាជការនឹងពួកគេហៅថាអ្នកនយោបាយនឹងប្រកាសជាទៅសួរអំពីចំណុចមួយនោះ 이번 주에 어떤 분이 그 제가 다락방 하면서 들은 얘기인데 전화가 한 통 왔다 하더라고. នៅក្នុងសប្តាហ៍នេះគឺមានបរិបម្នាក់ខ្ញុំធ្វើតារកបាមួយគាត់ហើយគាត់ទទួលបានទូរស័ព្ទមួយ 근데 이 사장님이
뭘 궁금해서 물어보는데 뭘 물어보냐면 자기가 지금 수천억짜리 뭘 결정해야 되는데 어떻게 해야 될까 이런 얘기를 하더래요. ហើយគាត់និយាយថាអូខ្ញុំមានលុយរាប់ម៉ឺនលានដុល្លារហើយខ្ញុំចង់សម្រេចចិត្តថាត្រូវធ្វើមួយតើខ្ញុំត្រូវធ្វើមិនចំពោះចំណុចមួយនេះ 그러면서 혹시 그 무당집 어디 가시냐 물어보더래요. ហើយគាត់សួរថាតើអ្នកទៅកន្លែងគេហៅថាគ្រូទាយនៅណា 잘 맞추는데 좀 알려달라고 전화 왔더라니. គាត់ទៅសុំឲ្យជួយណែនាំកន្លែងគ្រូទាយណាដែលអាចទាយត្រូវ 여러분 액수가 올라가면 올라갈수록 물어봐야 됩니다. មានថាចំនួនលុយកាន់តែមានច្រើនគឺកាន់តែសួរសំណួរទៅកាន់គ្រូទាយអំពីព្រេងវាសនារបស់ពួកគេ 어쩔 수 없어요. 운명 속에 살기 때문에. ក៏ប៉ុន្តែពួកគេអត់មានជំរឿហេតុដោយសារអីដោយសារតែរស់នៅក្នុងព្រេងវាសនាហ្នឹង 우리는 그거하고 상관없는 인생이잖아요. ប៉ុន្តែយើង 이제. មិនរស់នៅក្នុងជីវិតមួយហ្នឹងឡើយ 세 번째, 하나님 떠나서 지옥 배경으로 사는 거. គឺការដែលរស់នៅដាច់ចេញពីព្រះគឺត្រូវរស់នៅក្នុងស្ថាននរក 참 선지자가 되셔서 우리의 갈 길 하나님이 이제 인도하신다. គឺព្រះអង្គបានខ្លាចជាហោរាដ៏ពិតហើយក៏ដឹកនាំយើងទៅកាន់ផ្លូវដែលយើងត្រូវដើរពិតប្រាកដ 지금 하시는 일이라니까요. នេះគឺជាកិច្ចការងារដែលព្រះអង្គកំពុងធ្វើ 여러분이 하나님이 여러분을 인도하시지 않으면 이 멸망의 길로 갈 수밖에 없어요. បើសិនជាព្រះអង្គមិនដឹកនាំជីវិតរបស់យើងគឺយើងប្រកាសជាដើរទៅលើផ្លូវដែលទទួលបានសេចក្តីវិនិច្ឆ័យនោះឯង 그리스도께서 지금 역사하시지 않으면 여러분 또 사단한테 두드려 맞아야 됩니다. បើសិនជាព្រះគ្រីស្ទព្រះអង្គមិនធ្វើការនោះទេយើងប្រកាសជាទទួលបានគេហៅថាការធ្វើបាបអំពីវិញ្ញាណអរិយសត្វតាមមកកាន់ជីវិតរបស់យើងនោះ 그리스도께서 그리스도의 피로 함께 하시지 않으면 여러분은 오늘 지은 죄 때문에 저주받아야 된다니까요. បើសិនជាមិនទទួលបានលោហិតតាមរយៈលោហិតព្រះគ្រីស្ទនោះទេយើងប្រកាសជាទទួលបានបណ្ដាសាតាមរយៈអំពើបាបនៅក្នុងថ្ងៃនេះ 구약에는 매일 죄 씻는 거 있잖아요. 매일. នៅក្នុងសញ្ញាចាស់គឺរាល់ថ្ងៃគេធ្វើបាប 할 필요 없습니다, 우리는. ប៉ុន្តែយើងត្រូវចាំថាយើងមិនត្រូវការចំណុចមួយនោះទៀតឡើយ 그리스도께서 지금 역사하시기 때문에. ដោយសារព្រះគ្រីស្ទព្រះអង្គកំពុងធ្វើការនោះឯង 그리고 세 번째, 성령께서 하시는 일. ចំណុចទី3គឺទូនាទីរបស់ព្រះវិញ្ញាណបរិសុទ្ធ 여러분 안에 계시지만 여러분 안에서 충만하시기를 원한다. គឺព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើងមែនប៉ុន្តែព្រះវិញ្ញាណបរិសុទ្ធសពប្រហែលតែក្នុងការដែលឲ្យព្រះវិញ្ញាណបរិសុទ្ធចាក់បំពេញនៅក្នុងជីវិតរបស់យើង 그래서 그 언약을 잡고 기도하면 충만해지십니다. ហើយយើង 성령이. ចាប់សេចក្តីសន្យាមួយនេះយើងជឿលើសេចក្តីពិតមួយនោះព្រះវិញ្ញាណបរិសុទ្ធនឹងចាក់បំពេញមកកាន់ជីវិតរបស់យើង 여러분 이 언약 잡고 기도하세요. គឺបងប្អូនទាំងអស់គ្នាត្រូវចាប់អំពីព្រះបន្ទូលសន្យាមួយនេះ 오늘부터 여러분 본격적으로 해야 될 기도입니다. នេះគឺជាការអធិដ្ឋានដែលបងប្អូនទាំងអស់គ្នាត្រូវអធិដ្ឋានពិតប្រាកដ 기도 응답을 하시는 성령. ព្រះវិញ្ញាណបរិសុទ្ធដែលឆ្លើយតបការអធិដ្ឋាន 급할 때도 역사하시고. ពេលដែលព្រះញាប់គឺព្រះអង្គនឹងធ្វើការ 여러분이 복음 전할 영혼을 두고 기도할 때 성령께서 일하시고. នៅពេលដែលយើងអធិដ្ឋានសម្រាប់ព្រលឹងវិញ្ញាណដែលយើងចង់ប្រកាសនឹងល្អគឺព្រះវិញ្ញាណនឹងធ្វើការ 하나님의 큰 일을 두고 여러분이 언약 잡을 때 성령께서 អ 일하시고. ញ្ចឹងដើម្បីកិច្ចការងារដ៏ធំរបស់ព្រះជាម្ចាស់គឺព្រះវិញ្ញាណបរិសុទ្ធនឹងធ្វើការតាមរយៈចំណុច 언약 잡고 하는 여러분의 산업에 성령께서 함께 하시고. អញ្ចឹងបងប្អូនដែលជាអ្នកធ្វើជំនួញហើយក៏ចាប់ជឿលើព្រះបន្ទូលរបស់ព្រះអង្គនឹងធ្វើការតាមរយៈព្រះបន្ទូល 성령이 지금 일하신다. ត្រូវចាំថាព្រះវិញ្ញាណបរិសុទ្ធកំពុងតែធ្វើការនៅក្នុងថ្ងៃនេះពេលវេលានេះ 성삼위 하나님이십니다. នេះគឺជាព្រះត្រីឯងនោះឯង 그래서 마지막으로 អញ្ចឹងសេចក្តីបញ្ចប់ 이 성삼위 하나님이 지금 우리와 함께 하신다. អញ្ចឹងព្រះដ៏ត្រីឯងមួយនេះព្រះអង្គកំពុងតែគង់នៅជាមួយនឹងយើង 그 예전에 링컨 대통령이 이런 말을 했습니다. កាលពីមុនមានប្រធានាធិបតី Lincoln គាត់បាននិយាយបែបនេះ 하나님이 여러분들과 함께 해달라고 기도하지 마라. កុំឲ្យអធិដ្ឋានសូមឲ្យព្រះគង់នៅជាមួយនឹងយើងនោះឡើយ 하나님이 이미 여러분과 함께 하신다. ដោយសារព្រះជាម្ចាស់ព្រះអង្គគង់នៅជាមួយនឹងយើងរួចជាស្រេចហើយ 여러분이 하나님과 함께 하기를 기도해라 했습니다. ប៉ុន្តែអធិដ្ឋានឲ្យយើងអាចនៅជាប់ជាមួយនឹងព្រះអង្គ 무슨 말인지 아시겠습니까? បងប្អូន 여러분? ទាំងគ្នាយល់អំពីចំណុចមួយនេះអត់ 성령께서 우리 안에 이미 계시잖아요. ដោយសារព្រះវិញ្ញាណបរិសុទ្ធនៅជាមួយនឹងយើងរួចហើយ 이미 우리 안에 다 받았다니까요. គឺមានន័យថាយើងទទួលបានអ្វីៗទាំងអស់ 그 누려야 되는 거예요. យើងគ្រាន់តែមានអំណរជាមួយចំណុចមួយហ្នឹងគឺ 그게 បាន 기도입니다, 여러분. នេះគឺជាការអធិដ្ឋានដែលយើងត្រូវអធិដ្ឋានប្រ 그래서 កប 138 이 언약을 잡고 기도해 보세요. អញ្ចឹងយើងអធិដ្ឋានជាមួយចំណុច1 3 8
일. 그리스도께서 다 이루셨다. Tí 1 ព្រះគ្រីស្ទព្រះអង្គបានបញ្ចប់អ្វីៗទាំងអស់រួចហើយ 오늘 이제 내용을 같이 나눴으니까 이게 뭔지 이제 아시잖아요. ដូចថ្ងៃនេះខ្ញុំបានចែកចាយអំពីអត្ថន័យនៅក្នុងព្រះបន្ទូលក្នុងថ្ងៃនេះខ្ញុំគិតថាបងប្អូនអរគ្នាយល់ 3. ចំណុចទី 3 하나님의 나라가 나와 내 현장 가정에 임하게 기도하세요. យើងអធិដ្ឋានសូមឲ្យនគររបស់ផងព្រះអង្គបានមកកាន់ជីវិតរបស់យើងទីតាំងដែលយើងរស់នៅនឹងគ្រួសាររបស់យើង 8. 성령 내 안에 계신데 충만해지시기를 기도하세요. 8ព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងខ្ញុំសូមឲ្យយើងទទួលបានការចាក់បំពេញតាមរយៈព្រះវិញ្ញាណបរិសុទ្ធនៅក្នុងជីវិតរបស់យើង 나와 함께 하시는 성삼위 하나님을 계속 누리는 겁니다. គឺយើង 계속. មានអំណរនិងអធិដ្ឋានសម្រាប់ព្រះត្រីឯកដែលគង់នៅជាមួយនឹងជីវិតរបស់យើងនោះឯង 이걸 아침에 깊이 누리고 ពេលព្រឹកយើងអធិដ្ឋានឲ្យបានជ្រៅ 오늘 하루 종일 지내면서 내 마음속에서 계속 누리고 ហើយខណៈពេលដែលយើងរស់នៅជីវិតនៅក្នុងថ្ងៃនេះគឺយើងមានអំណរនៅក្នុងដួងចិត្តរបស់យើង 자기 전에도 끝까지 138을 누리고 មុននឹងចូលគេខ្ញុំមានអំណរចំពោះ138ទៀត 그러면 여러분 잠잘 때도 그 영적 상태가 유지됩니다. អញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាចូលគេងគឺខាងឯព្រលឹងវិញ្ញាណនឹងឲ្យយើងថេរតែម្ដង 이게 그리스도와의 깊은 교제입니다. នេះគឺជាការសន្ទនាកាន់តែជ្រៅជាមួយនឹងព្រះគ្រីស្ទ 그러면 어떤 일이 생겨도 아 하나님이 하셨구나. អញ្ចឹងមិនថាមានរឿងអ្វីកើតឡើងក៏ដោយយើងប្រកាសជាទទួលជឿនិងទទួលស្គាល់ថាព្រះអង្គជាអ្នកធ្វើកិច្ច 하나님의 주권을 인정할 수 있는. គឺយើងអាចទទួលស្គាល់ចំពោះផែនការដែលនឹងត្រូវកើតឡើងរបស់ព្រះអង្គ 근데 이 누림 밖에서 사건을 만나잖아요. 그러면 화가 납니다. ប៉ុន្តែបើសិនជាយើងមិនបានមានអំណរចំពោះចំណុចមួយនេះហើយនៅពេលដែលមានបញ្ហាកើតឡើងយើងទទួលបានភាពក្តៅក្រហាយ 현실 때문에 짜증 나고요. ដោយសារអីភាពជាក់ស្ដែងធ្វើឲ្យខ្ញុំក្តៅក្រហាយ 그러나 이 속에서 문제를 만난다. 하나님의 계획이 보이고. ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នានៅក្នុងផែនការរបស់បើសិនបងប្អូនទាំងអស់គ្នានៅក្នុងចំណុចដែលមានអំណរចំពោះព្រះពរព្រះអង្គនៅពេលដែលជួបជាមួយនឹងបញ្ហាបងប្អូនទាំងអស់គ្នាប្រកាសជាឃើញអ្វីដែលជាផែនការរបស់ព្រះ 내가 알지 못하는 크고 비밀한 일을 기대하면서 감사하고. យើងអរព្រះគុណដោយសារអីដោយសារកិច្ចការងារដ៏ធំអាចកំបាំងដ៏ធំដែលយើងមិនអាចយល់គឺព្រះអង្គបានផ្ដល់ឲ្យយើងស្គាល់អំពី 제목으로 한번 가주세요. 제목. 그래서 오늘부터 그렇죠? 커서를 위로 올리시면 됩니다. 아, 네, 멋있네요. 성삼위 하나님을 누리는 기도를 오늘부터 시작하시라. ដូច្នេះសូមបងប្អូនទាំងអស់គ្នាចាប់ផ្ដើមការអធិដ្ឋានឲ្យមានអំណរទៅកាន់ព្រះត្រីឯកនៅក្នុង 기도하겠습니다. ចាប់ពីពេលនេះសូមអធិដ្ឋាន 하나님 감사를 드립니다. ព្រះម្ចាស់ទូលបង្គំអរគុណព្រះអង្គ 우리 안에 이미 들어와 계신 성삼위 하나님. ព្រះត្រីឯកដែលមាននៅក្នុងទូលបង្គំជាស្រេច 오직 성삼위 하나님을 매일 항상 누릴 수 있도록 이번 한 주간 우리를 인도하여 សូម 주시옵소서. ព្រះអង្គដឹកនាំការឲ្យទូលបង្គំអាចមានអំណរចំពោះព្រះដ៏ត្រីឯកក្នុងសប្តាហ៍នេះផងដែរ 주님께 드리는 이 예물을 통해 237 나라 살리고 후대를 세우며 សូមតាមរយៈដង្វាយដែលព្រះអង្គផ្ដល់មកកាន់ទូលបង្គំដែលទូលបង្គំថ្វាយទៅកាន់ព្រះអង្គបានសង្គ្រោះរដ្ឋប្រជាជាតិ237ប្រទេសនិងតែងតាំងអ្នកចំនួនក្រោយ 특별히 흑암 가운데 죽어가는 캄보디아 살릴 빛의 경제를 허락하여 주시옵소서. ជាពិសេសប្រទេសកម្ពុជាដែលជាប់ជាមួយនឹងការគ្រប់គ្រងនៃសេចក្តីងងឹតសូមតាមរយៈដង្វាយនឹងស្ដារឡើងវិញរាល់ទាំងពន្លឺនៃទ្រព្យសម្បត្តិមកវិញផងដែរ 예수 그리스도의 크신 은혜와 하나님의 영원하신 사랑과 성령의 역사하심이 오늘 성삼위 하나님을 누리는 기도를 시작하기 원하는 이 자리에 앉은 모든 하나님의 사람들 또 흩어진 제자들 머리 위에 지금부터 영원토록 항상 함께 있을지어다. 아멘. 감사합니다. 감사합니다. 혹시 오늘 네, 오늘 예배는 여기까지 끝날 것 같습니다. 네, 감사합니다. 아까 말이